ថៃអ៊ូថាមកនេះចង់ហូបកូនសិលគ្រូគ្រីមិនដឹងម៉េចពីអ្នកគាត់ចេះមើលកីឡាករអស់ទូជនឹងប៉ប៉ុណ្ណាយកមកទៅក្រំគូផ្គងគ្នាអង្គុយក្បែរគ្នាលោកគ្រូមាសគ្រីលោកគ្រូថៃអ៊ូនឹងក៏មិនអង្គុយនឹងខ្សឹបមើលក្បាច់គុណនេះទេខ្សឹបថាមានប្រមាណទៀតបើចាញ់មកអស់ប្រាក់ឆ្វេងមួយទៀតកូនអ្នកឆ្លងដែនណាឬក៏អាចនិយាយថាជាកូនព្រះទូចទូចអើអាយយកៅឆ្វេងណាកាត់សក់បែបនេះបើនៅស្រុកចិនក៏អាចនិយាយថាកូននាកសៅលិញអើនិយាយទៅអធិស្ស្រ័យមិនប្រអាប់បទោសកីឡាករទេជួនបង្ហាញនៅចំណាប់អារម្មណ៍ដើម្បីឲ្យបងប្អូនយើងទស្សនាទៅត្រអសបាយអារម្មណ៍មើលទៅដូចជាស្ដៀងកូននាកសៅលិញមែនខ្ញុំឃើញតូចចឹងតែចិត្តធំអស្ចារ្យធាក់ឆ្វេងអូនណាទីធាក់បានតែឆ្វេងអូនស្ដាំទីរឹងអស់អេបងឲ្យចាំតិចកុំឲ្យដឹងឯងនេះធាក់ឆ្វេងនេះធាក់ឆ្វេងយកតែអស់ធាក់ឆ្វេងបីជើងចង់ផ្ញាច់នឹកគៀនហ្នឹងឯងណាធាក់ឆ្វេងទៀតហើយធាក់នឹងបិឆិតខ្លួនល្អទៀតណាធាក់ស្ដាំសងវិញអីយ៉ាបងសូមសរសើរលោកប្អូនពិតជាមានក្បាច់គុណតែលោកឡុងសេលីនថាហាមកាច់ផ្ដួលឲ្យរលាស់ជើងអមែនទេហាមបែងជើងផ្ដួលកាយវិការក៏រលាស់ស្ដាំមួយដៃឆ្វេងជង្គង់ស្ដាំអាយយខ្ញុំពមៀនជាលើកទី2ណាអូលោកគ្រូខ្ញុំទ្រលាប់តែអញ្ចឹងអ្នកវាយជាមួយខ្ញុំប៉ាំងគូកាំងគូតាំងខុំភ័ក្រឆ្វេងអនាគតរុងរឿងណាកូនអ្នកឆ្លងដែនសុខធីតែប៉ុណ្្នឹងដល់ល្បីកាយមួយផោះចូលហឹមសរៃនេះតែអត់តន់ចាញ់ជាប់រសក់ទេភ័ក្រឆ្វេងជុកតុតស្ដាំថែមជុកតុតស្ដាំមួយទៀតស្ដាំមួយសងវិញជាប់ឆ្វេងក៏របូតតុតស្ដាំដារិចមួយបោះចង្គង់ចូលចកេះស្ដាំដងខ្លួនតុតស្ដាំសងឆ្វេងមួយវិញតុតស្ដាំបាទនេះគេហៅថាកូននាកឆ្លងដែនកែងកែងបាទឃើញថាឆ្វេងដងខ្លួនអូយតុតស្ដាំចាប់បានអូយអូយហូបមកឆ្វេងភ័ក្រឆ្វេងទៀតកូននាកណាកូននាកឆ្លងដែនគ្រូបង្ហាត់ហ្នឹងគឺសាន់សៃយ៉ាន់សាន់សៃយ៉ាន់ហ្នឹងពីដើមមកអ្នកធ្លាប់មើលបដាលស្គាល់ហើយគឺធ្លាប់ផ្ដួលនួនបរមល្បីណាស់បាទតែពីដើមគេមិនហៅសាន់សៃយ៉ាន់គេហៅតែសាន់យ៉ាន់ហើយតវៃហើយគឺភ្នែកព្រឹមមកជាហៀងអញ្ចឹងបាទហើយប្ដីកកតទៅហើយតតស្ដាំហើយកូនសិស្សនេះក៏ប្រហែលជាកាត់រកគ្រូតតតែបិឆិតបិឆិតបាទតតឆ្វេងរបស់ហឹមសេរីចាប់យើងបានតតផ្ដួលអូយនៅក្មេងអញ្ចឹងអូនហើយអនាគតល្អណាស់បាទទីមួយគឺហាមដើរលេងខុសផ្លូវណាបងកំឡាំងនៅកំពុងតែមានអញ្ចឹងណាត្រូវនិយាយពាក្យថាទេជាមួយនឹងសារជាតិហាមឃាត់ទាត់ឆ្វេងស្ដាំសងវិញទាត់ស្ដាំខែមស្ដាំម្ដាយវិញបោះជង្គង់ឆ្វេងទាត់ស្ដាំអូយជង្គង់ស្ដាំជង្គង់ឆ្វេងកាច់បង្វល់ហើយក៏ដុកជង្គង់មួយទៀតសងមកជង្គង់ស្នាមវិញលោកឡុងសេលីនបំបែកភ័ក្រឆ្វេងចូលចង់ទៅហើមតិចតិចតត់ស្នាមខាងក្រោមភ័ក្រឆ្វេងចូលពោះទឹកហើយក៏ជង្គង់ស្នាមចូលចឹងជានីជង្គង់ស្នាមសមវិញណែសរសើរណែសរសើរកូនអ្នកឆ្លងដែនបាទអ្នកលមុំលមុំជង្គង់ហឹមសរៃគឺចាប់ហើយដោយទាំងបាយកកមកវាល្ងាទៀតភ័ក្រឆ្វេងជង្គង់ស្នាមហើយក៏ជង្គង់ស្នាមសងវិញជង្គង់ស្នាមបុកបឋមកាច់ប្រវល់តត់ទៅជើងទីក្រោយលើបាទបញ្ជាក់ពីអ្នកថែមចង់ខ្លាយទៅជាកីឡាករដែលថែមឲ្យល្បីឈ្មោះកុំភ្លេច
ទៅសួររកគ្រូដើមមាសចន្ទានិយាយលេងមាសចន្ទាផ្ញើក្តីនៅកលឹកផងនៅអូស្ត្រាលីបាទការងារមាញឹកណាស់បាទ8ម៉ោងពេញដាំងឃុំតតស្រាំមួយអត់ដល់ខៅឆ្វេងតតស្រាំធាក់ចាំឲ្យចូលកែងអីអាកែងអូយចាប់ដើមជ្រាបចររសអល់ហើយអ្នកហ៊ានស្បែកដាចអ្នកខ្លាចស្បែកជាអើបើយើងខ្លាចយើងគេងផ្ទះទៅតែហឹមសេរីមិនខ្លាចទេបាទចាប់បាត់បត្រាបុកគុំអូយពីទឹកទី3បង្គោលក្រហមកីឡាករសុកធីមានរហស្សនាមថាកូននេះឆ្លងដែនបង្គោលខៀវហឹមសេរីកូនសិលគ្រូគ្រីមកពីក្លឹបតាព្រំមានជ័យបង្ក្រាបគ្រឿងញៀនប្រហែលតាព្រំក៏បង្ក្រាបដែរអញ្ចឹងយើងនាំគ្នាបង្ក្រាបបោកភីងបាទមិនធម្មតាទេកូននេះកូនសិលលោកសានសៃយ៉ាន់បញ្ជាក់ពីអ្នកដែលប្រកួតច្រើនជាងគេតាមសើប្រវត្តិមកលោកមកដល់បច្ចុប្បន្នអត់ទាន់មានអ្នកបំបីអេតកតៈកម្មនួននួនព្រំទេនួនព្រំបើនិយាយពីវាយចិត្ត1000ដងហើយបើព្រួលគេស្លាប់មិនដឹងប្រមាណនេះហើយគេព្រួលហើយស្លាប់ក៏មិនដឹងប្រមាណស្លាប់ស្លាប់ឡើងដេកលែងដឹងថាស្លាប់ណាស់មិនហីបាទជង្គង់ស្ដាំអ្នកខ្លះក៏ស្លាប់ខ្លាំងពេកទៅក៏វិញហៅទៅផ្ទះអត់ទៅទេក៏ថាងូតទឹកភ្លៀងនៅអាស៊ីអាគ្នេយ៍លេងសិនតែក៏បើមានភ្លៀងទេតែនេះដោយសារតែការស្លាប់ទាំងជំហរអញ្ចឹងធ្វើឲ្យបាត់បង់ការគ្រប់គ្រងស្មារតីជង្គង់ស្ដាំដូចគ្នាជង្គង់ស្ដាំលោកឡុងសលីនមុំបៃបាទប្រគួតបន្តទៀតស្ដាំជង្គង់ស្ដាំទៀតជង្គង់ឆ្វេងចូលពោះជង្គង់ឆ្វេងសជង្គង់ឆ្វេងថែមរបស់ហឹមសេរីថែមបុកអាស្ដាំចូលមួយទៀតតែកូននៀកឆ្លងដែនសុកធីមិនខ្ចីឈឺឈឺដែរប៉ុន្តែទ្រាំស្ដាំជង្គង់ឆ្វេងរបស់ហឹមសេរីជង្គង់ស្ដាំសុកធីកាច់អត់ទៅទេណាហឹមសេរីនៅរឹងណាអើបើកាច់មិនទៅផ្ដួលពូពីលើតតឆ្វេងជង្គង់ស្ដាំជង្គង់មួយទៀតជង្គង់ស្ដាំហឹមសេរីបាយឃើញថាកីឡាករទាំងពីររូបនេះពិតជានៅរឹងហើយវាយចំគោលដៅរៀងរៀងខ្លួនបានល្អតតឆ្វេងខាងក្រោមជង្គង់ស្ដាំរបស់ហឹមសេរីរុញអបសៃវៀនលោកអាញាកណ្ដាបំបីធាក់ឆ្វេងមិនឲ្យចូលធាក់ឆ្វេងមួយជើងទៀតនិយាយទៅក្បាច់ធាក់ឆ្វេងនេះក្បាច់លោកគ្រូគាត់ទៅសានសញ្ញាមកចូលចិត្តធាក់ឆ្វេងចេញទៅប្រឆិតឆ្វេងឆ្វេងហ្នឹងបាទអើលោកគ្រូនោះគឺប្រកែឆ្វេងធាក់ឆ្វេងចូលពោះចប់ទឹកទីងដែនមកពីក្លឹបគិរីដងរាយខេត្តបន្ទាយមានជ័យបង្គោលខៀវហឹមសេរីមកពីក្លឹបតាព្រំមានជ័យបងក្រាបគ្រឿងញៀនឯបង្គោលសលោកឡុងសលីនមកពីស្តាតចាស់ពូបហាត់នៅស្តាតចាស់បាទគង់ស្ដាំជង្គង់ស្ដាំសងវិញរបស់ហឹមសេរីបុកមកជង្គង់ទៀតចូលពោះបាទប្រគួតបន្តទៀតតតស្ដាំតតស្ដាំសងវិញប៉ាឃុំតតឆ្វេងខាងក្រោមតតស្ដាំសងអមួយទៅមួយមកស្ដាំដងខ្លួនមួយទៀតហើយខៅឆ្វេងតតស្ដាំធាក់ឆ្វេងជង្គង់ឆ្វេងរបស់ហឹមសេរីមួយទៅថែមួយទៅຕົកមកជង្គង់ទៀត
ทะเลซาจบองตามตำนาตลอดจึงช่วยนี่ขบักรู้นะขบักขบักสันสยันนะขบักเลือกจึงช่วยตูลเมย์ตอดสามขากรามตอดสามเรียงรวนเข้าสามนำมวยโจกุมเยอะจุกงช่วยรุ่นเบากำลังเนื้อเมียนเจ๊ตะบาบานนำดองกลวนตอกสนามเรียงกลวนแผ่สนามจับบานเวียสนามโจดองกลวนจุกงสนามจุกงช่วยระบาดใส่ตรงสนามพอสกปีนี่จะกุ้งกับคลังโดยกันเนี่ยตอดสนามจับเชิงมัดรุ่นกบฏเจ้าแล้วตกใจไวไวมันต้อนรุ่นรุ่นบังคับเลยทุกคนรุ่นนี้สมาบุลสมาบุลปกให้นางรุ่นประเภทนี้เบซ่าอังเล็กอาเดสปีร์กระปอลปกยนต์ตรุงกัวยศสมากัวเอาช่วยนำมวยเทียดแค่ช่วยแค่จะขบจกอีดามาทุบกระต่ายมาแค่ช่วยเทียดกวงช่วยกวงช่วยปกโจปวดแทงจิกวงสนามเรียงกลัวจิกวงช่วยโจนี่ก็หายท่าจิกวงแทะกังกรีนินสมกุลอสราเบียกัมพูชีสักมีจิตมูตนาพิบจิตอกุลอสิมังโอดรังมอมทัดเทจิอามตะสิมังอันตรีเป็นสุปรังสุปจวกไตไทปีเดลีมาวีจิตคือเนื้อนาคุณนังอกุลดอลจิตมองคอนกรีตจมรินะสร้างสร้างดาฉลาดไว้เบาหายก็สังกัดไปเลยโลกลองสลินปราบจะเบาจุกงช่วยจุกงเรียงกลวนช่วยระบาดใส่นำใส่ช่วยใส่สนามสกทีลูกลงสลินมาใบยืนเคยทาโกนเนี่ยยืนจังจอตะสอหายว่าโกนเนี่ยไงนี่ละบุไว้ใส่สปองออกไปใส่สปองหน้ามวยไม่ใหม่มันเราสาวจุ่มเรื่องเก็บไปจังทีโจไปยังไปเป็นยังแต่ตัวรำไม่แต่จุ่มสนำตัวจึงลูกอาญากระดาบำใบนำแจ้งเวงแจ้งมาโจบรัวมาไกลไม่ไปยืนกลัวซ้อมไหนจุกวงช่วยจุกวงสนามช่วยมวยเทียนใส่ช่วยสกทีสนามสกทีลูกลองสลินมาไปสนามตอดช่วยจับบานก็ไปเชียงกระดูลตอดสนามมวยทอดตามดิสเน่เข้าสนามตอดเวงได้รักสนามจุกุ้งสนามปกมวยเทียดลูกอัญญากระดาบำใบป่าจงตักตีพรำเวลาก็จำปีรู้คือเนื้อตาเริงมอมหลายตอดสนามมวยจืดนี่เนื้อตาลอนสนุตอดสนามมวยเทียดตอดสนามซองเวงจุกุ้งเวงจุกุ้งสนามเรียงคลวนจะกงสนามบันทายเลือกจึงตัวได้ไหมจะกงเลยปวดมันต่อลุดลิฟไอ้ก็ตังคุมไอ้กูกังจับตึกที่พรำมาจับตึกที่พรำกูนี่ประหารชีพปะนังกัดขดายบันเต็งบันเจเตอร์ประหารกันเนี้ย
រងចាំការកាត់ក្តីពីសំណាក់ចៅក្រម5រូបដែលមានលោកនួនបូណាដែលរហស្សនាមអាញាកដាចងខ្សែស្បែកជើងចៅក្រមទី2លោកនិនបណ្ឌីចៅក្រមទី3លោកឡុងវណ្ធនចៅក្រមទី4ខុនច័ន្ទគុណវឌ្ឍនិងចៅក្រមទី5លោកព្រំសុភាជាអ្នកកាត់ក្តីយុទ្ធធរយុទ្ធធរសុក្រិតឬយ៉ាងណាសម្រាប់ទៅលើចៅក្រមយ៉ាងណាចៅក្រមប្រដាល់ខុសពីចៅក្រមតឡាកាជាមួយតែចៅក្រមដូចគ្នាអង់គ្លេសហើយតែចាត់ដូចគ្នាគ្រាន់តែគាត់កាត់ក្តីទៅលើកណ្ដាប់ដៃកាយនៅជង្គង់ជួយចិត្តដោះស្រាយបញ្ហាដោយគេថាប្រាដៃនឹងជើងបង្គោលក្រហមឈ្នះបង្គោលខៀវតើពុតទូបង្គោលក្រហមកូននាគឆ្លងដែនសុខ